ទី2 Impression Result លទ្ធផលនៅពេលបច្ចុប្បន្នអញ្ចឹងបានន័យថា Impression Perfect គេត្រូវប្រើសម្រាប់បង្ហាញទៅលើលទ្ធផលនៃសកម្មភាពមួយនៅគ្នាដែលកើតមកកើតចេញនៅពេលបច្ចុប្បន្ននេះឧទាហរណ៍រូបភាពទី1នេះ Ben is eating a chicken leg ចំណុចថារូបភាពទី1នេះគឺចង់និយាយថា Ben នឹងកំពុងតែញ៉ាំភ្លៅមាន់ហើយរូបភាពទី2នេះគឺចានទទេចានទទេអញ្ចឹងមិនន័យថាភ្លៅមាន់ត្រូវបានញ៉ាំហើយអញ្ចឹងយើងមើលនៅចំណុច B នេះBen has eaten a chicken leg. ចឹងបានន័យថាភ្លៅមាន់ Ben បានញ៉ាំភ្លៅបានញ៉ាំភ្លៅមាន់ចឹងបានន័យថាភ្លៅមាន់ត្រូវបានញ៉ាំអស់ហើយឥឡូវបច្ចុប្បន្នខ្ញុំបញ្ជាក់ថាភ្លៅមាន់ត្រូវបានញ៉ាំអស់ហើយលទ្ធផលរបស់ Present Result គឺចានទទេគឺមានន័យថាភ្លៅមាន់ត្រូវបានគេញ៉ាំហើយមួយទៀតការប្រើ already និង yet ជាមួយនឹង present perfect នៅក្នុង present perfect ការប្រើប្រាស់ yet ជាក្នុងទម្រង់បាននៅក្នុងទម្រង់ question ឬក្នុងទម្រង់ negative អញ្ចឹងមើលនៅក្នុងទម្រង់ question និងទម្រង់ negative ឥឡូវនេះទៅឧទាហរណ៍ទីមួយនិយាយអំពីទម្រង់ question Have you eaten the apple yet?តើអ្នកបានញ៉ាំផ្លែប៉ោមហើយឬនៅ Yes នៅក្នុងទម្រង់សំណួរនេះគឺទម្រង់ negative No I haven't eaten the apple yet អត់ទេខ្ញុំមិនទាន់បានញ៉ាំផ្លែប៉ោមឡើយទេអញ្ចឹងទម្រង់នេះគឺទម្រង់ negative ណែហើយ yet នេះគេប្រើបានតែនៅក្នុងទម្រង់ negative ទេហើយទីតាំងរបស់យ៉ែតឈរជើងនេះគឺនៅចុងបញ្ចប់នៃប្រយោគចឹងមិននៅយ៉ែតនៅបានតែនៅខាងចុងចុងប្រយោគទេចឹងទីតាំងរបស់យ៉ែតគឺនៅចុងប្រយោគហើយយ៉ែតប្រាប់បានតែ question in negative form ប្រយោគសំណួរហើយនិងប្រយោគបដិសេធโอเคឥឡូវយើងនិយាយអំពី already ម្ដងនៅក្នុង present tense ហ្នឹង present perfect tense ហ្នឹងយើងប្រើ already ជាមួយនឹង positive sentence ជាមួយនឹងប្រយោគស្របឥឡូវយើងមើលមកប្រយោគសំណួរមិញ have you eaten the apple yet តើអ្នកបានញ៉ាំផ្លែប៉ោមហើយឬនៅYes នៅក្នុងសំណួរយកសំណួរយកសំណួរដែលយើងបាននិយាយមុននឹងបន្តិចមុននឹងចឹងគឺប្រើជាមួយ yet ហើយ yet ប្រើបានតែនៅក្នុងនៅប្រើបានក្នុងប្រយោគសំណួរហើយនឹងប្រយោគបដិសេធតែម្ដងហើយទីតាំងរបស់វាគឺនៅចុងប្រយោគនៅចុងប្រយោគទៅហើយឆ្លើយ Yes I have already eaten the apple Yes ប្រយោគ positive បាទខ្ញុំបានញ៉ាំផ្លែប៉ោមរួចរាល់ហើយអញ្ចឹងនេះគឺជាចម្លើយ already
រីរួចរាល់ហើយខ្ញុំបានញ៉ាំផ្លែប៉ោមរួចរាល់ហើយហើយមួយទៀតខាងក្រោមនេះឬក៏យើងអាចនិយាយថា yes I have eaten the apple yes I have eaten the apple already អញ្ចឹងមានន័យថាខ្ញុំបានញ៉ាំផ្លែប៉ោមរួចរាល់ហើយក្នុងសន្ទនានេះខ្ញុំចង់និយាយថាចង់និយាយប្រាប់យើងថា already នេះគឺប្រើបានតែជាមួយនឹងប្រយោគស្របតែប៉ុណ្ណោះបានតែក្នុងប្រយោគស្របតែប៉ុណ្ណោះហើយខ្ញុំហើយទីតាំងរបស់ already ជឿអាចដាក់នៅបន្ទាប់ពី have នេះគឺយើងអាចដាក់ already បានឬក៏យើងអាចដាក់ already នៅខាងចុងប្រយោគនេះក៏បានដែរឬក៏ផ្លែពី yet ដាក់បានតែនៅខាងចុងប្រយោគទេប៉ុន្តែសម្រាប់ already យើងអាចដាក់បន្ទាប់ពី oxy have នេះដាក់បន្ទាប់ពី oxy have នេះឬក៏ចុងប្រយោគចេះក៏បានអូខេដូចនេះទីហើយវាប្រើបានចំពោះតែប្រយោគស្របតែប៉ុណ្ណោះឥឡូវយើងនិយាយអំពី unfinished past មានន័យថាអតីតកាលមិនទាន់បញ្ចប់ unfinished past អតីតកាលមិនទាន់បញ្ចប់អញ្ចឹងក្នុងអតីតកាលមិនទាន់បញ្ចប់ទីមួយគឺប្រើ sin អញ្ចឹង sin គេប្រើ sin នៅក្នុង present perfect គឺ sin នឹងគឺចង់បង្ហាញអំពី point of time that show when the action startគឺបង្ហាញអំពីចំណុចមួយនៃពេលវេលាដែលបានបង្ហាញថាសកម្មភាពកើតឡើងនៅពេលដែលសកម្មភាពនឹងកើតឡើងឧទាហរណ៍ទី1 I have lived in Phnom Penh since 2007អញ្ចឹងយើងនិយាយថាខ្ញុំបានរស់នៅក្នុងទីក្រុងភ្នំពេញកន្លងឆ្នាំ2007ហើយត្រង់ចំណុចនេះ2007នៅ2007យើងចាប់ផ្ដើមមករស់នៅក្នុងទីក្រុងភ្នំពេញហើយស្នងឧទាហរណ៍ទី2 I have studied English subject since 2014អញ្ចឹងមានន័យថាយើងបានមកចាប់ផ្ដើមនៅក្នុងមកចាប់ផ្ដើមមករៀនភាសាអង់គ្លេសតាំងពីឆ្នាំ2014អញ្ចឹង sin នឹងគឺនិយាយអំពីចំណុចមានន័យថាចំណុចចាប់ផ្ដើមនៅយើងបានចាប់ផ្ដើមសកម្មភាពមួយបានកើតឡើងគឺជាចំណុចចាប់ផ្ដើមនៃសកម្មភាពមួយបានកើតឡើងនិយាយពី for និយាយពី period of time that action started in the past and continue until now និយាយពីកំឡុងពេលដែលសកម្មភាពមួយបានកើតឡើងតាំងពីតែតកាលរហូតហើយបន្តរហូតដល់បច្ចុប្បន្នឧទាហរណ៍ I have lived in Phnom Penh for 8 years ខ្ញុំបានរស់នៅក្នុងទីក្រុងភ្នំពេញអស់រយៈពេល20ឆ្នាំអញ្ចឹងមានន័យថានិយាយជាកំឡុងពេលមានន័យថារស់នៅក្នុងទីក្រុងភ្នំពេញនោះគឺ8ឆ្នាំហើយចាប់ត្រឹមថ្ងៃដែលនិយាយថា I have lived in Phnom Penh for 8 years គឺមានន័យថា8ឆ្នាំហើយជាកំឡុងពេល
ឧទាហរណ៍ទី2 I have studied English subject for 2 years បានន័យថា5ថ្ងៃនិយាយហ្នឹងគឺបានសិក្សាភាសាអង់គ្លេស2ឆ្នាំហើយបានន័យថានិយាយជាកំឡុងពេលដែលខុសពីសិននិយាយអំពីចំណុចសិននិយាយអំពីចំណុចបានន័យថានិយាយពីចាប់ផ្ដើមI have lived in Phnom Penh since 2007. អញ្ចឹងមានន័យថាចាប់ផ្ដើមរៀនចាប់ផ្ដើមមករស់នៅភ្នំពេញគឺចំណុចនេះគឺឆ្នាំ2007នេះអញ្ចឹង since និយាយអំពីចំណុចចាប់ផ្ដើម I for និយាយអំពីកំឡុងពេលជាអំពី period of time និយាយអំពីកំឡុងពេលអញ្ចឹងមានថាខ្ញុំមករស់នៅទីក្រុងភ្នំពេញអស់រយៈពេល8ឆ្នាំចាំមានន័យថាកំឡុងពេល8ឆ្នាំមកនិយាយអំពី period of time ចឹងលក្ខណៈ for and since គឺគ្រប់ពេល